តើ OK សួស្តីបងប្អូនអរគ្នាបាទជះរៀងសង្ហាស្អាតណែនមើលទៅគឺរូបរាងហំសំសួនសំណប់សនួនគឺមើលទៅគឺស្អាតថ្នាំគ្រឿងខ្មៅបាទសម្រាប់សបកធុងបាទពីរទឹកដាច់បាទមេដែកពីរជាល់គឺជម្រៅជ្រៅរូបរាងស្អាតបងប្អូនយកទៅដាក់សំណាញ់ក៏បានយកទៅដាក់កញ្ចក់ស្វិតក៏បានឬគេហៅថា acrylic បាទអញ្ចឹងគឺរូបរាងរបស់វាគឺអែមខ្លាំងជម្រៅគឺជ្រៅហើយជាមួយនឹងក្តារវិញគឺ5ដល់10លីសម្រាប់ពីរទឹកដាច់នេះហើយជាមួយនឹងថ្នាំគ្រឿងខ្មៅស្អាតខ្លាំងមែនទែនហើយថ្នាំនេះគឺអត់ទាត់ស្ងួតទេអញ្ចឹងបងប្អូនចង់មើលរូបរាងបញ្ជាក់លម្អិតគឺខ្ញុំដាក់រូបភាពបាទនៅក្នុងវីដេអូហ្នឹងណាបាទនៅគឺខ្ញុំដាក់នៅខ្ញុំដាក់រូបភាពនៅក្នុង comment នៅលើវីដេអូហ្នឹងអញ្ចឹងបងប្អូនចូលទៅមើលទៅបាទគឺឃើញហើយជាមួយនឹងរូបរាងអញ្ចឹងសម្រាប់បងប្អូនអរគ្នាចង់បានសំបកធុងចង់កាត់ធុងគឺអាចតំណតំណងមកខ្ញុំបានបាទគឺតែបងប្អូនដែលយកទៅលក់បន្តគឺខ្ញុំកាត់ចាប់ពី10ធុងឡើងទៅណាហើយជាមួយនឹង Telegram 099 577 500ហើយសម្រាប់អ្នកដែលគាត់ទិញយកទៅប្រើប្រាស់គឺមាននៅក្នុងស្តុកស្រាប់បងប្អូនអាចឆានមកបានបាទគឺមួយធុងពីរធុងក៏លក់ដែរតែសម្រាប់បងប្អូនដែលត្រូវការកំងគឺយើងចាប់ពី5ធុងរហូតដល់10ធុង OK បាទអរគុណច្រើនសម្រាប់វីដេអូមួយនេះគឺអត់មានអីច្រើនទេអញ្ចឹងកុំភ្លេចតំណតំណងបាទ Telegram 099 577 500អរគុណច្រើន bye bye.